នុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីស្ទើរតែមិនជឿអាណិតខ្លោចិនពេលដឹងថាតារាជើងចាស់អ្នកគ្រូញឹមសុខាធ្លាក់ខ្លួនដើរលាងចានតាមផ្ទះឲ្យគេពេលមិនមានការសម្ដែងមហាជនជាច្រើនសម្ដែងការភ្ញាក់ផ្អើលនឹងអាណិតអាសូរចំពោះតារាសម្ដែងជើងចាស់អ្នកគ្រូញឹមសុខាដែលក្រៅពីការសម្ដែងជីវភាពរស់នៅខ្វះខាតព្រោះតែមានជំងឺអ្នកមីងក៏បានដើរលាងចានឲ្យគេតាមផ្ទះដើម្បីបានប្រាក់សម្រាប់ផ្គត់ផ្គង់ជីវភាពនិងទិញថ្នាំពេទ្យនេះបើយោងតាមប្រភពព័ត៌មានពីលោកអឹមជីវ៉ាបានប្រាប់ឲ្យដឹងថានៅរុស្ស៊ីលនេះខ្ញុំបាទអឹមជីវ៉ាបាននាំយកថវិកាចំនួន200ដុល្លារដែលជាថវិកាផ្ទាល់របស់លោកជំទាវអុកញ៉ានៅវណ្ណៈនិងលោកវិជ្ជបណ្ឌិតមុំសុកវិសាលឧបត្ថម្ភដល់អ្នកគ្រូញឹមសុខាដែលជាសិល្បៈការនីក្រីក្រខ្វះខាតនិងមានជំងឺប្រចាំកាយបើទោះបីជាលោកជំទាវអុកញ៉ានៅវណ្ណៈមិនបានចុះមកផ្ទាល់ក្នុងការចុះសួរសុខទុក្ខនេះតែលោកជំទាវអុកញ៉ានៅវណ្ណៈក៏បានផ្ដាំផ្ញើសួរសុខទុក្ខនិងជូនពរឲ្យអ្នកគ្រូមានសុខភាពល្អជាសះស្បើយពីជំងឺជាការឆ្លើយតបវិញអ្នកគ្រូញឹមសុខាក៏បានលើកដៃសំពះថ្លែងអំណរគុណពីចម្ងាយសូមអរគុណដល់លោកជំទាវនិងក្រុមគ្រួសារដែលបានយកចិត្តទុកដាក់ជួយដល់គ្រួសារអ្នកគ្រូនិងជូនពរដល់លោកជំទាវសូមទទួលបាននូវសុខភាពល្អបរិបូរណ៍ជោគជ័យជារៀងរហូតគួរបញ្ជាក់ផងដែរថាតារាសម្ដែងជើងចាស់អ្នកគ្រូញឹមសុខាដោយសារតែជីវភាពក្រីក្រនិងគ្មានលុយព្យាបាលជំងឺសុខចិត្តដល់លៀងចាន់តាមផ្ទះដោយសារតែការសម្ដែងក៏មិនបានជាប់លាប់ល្អហើយឯប្រាក់វិញក៏មិនសូវបានច្រើនដូចគេដែរចាពិតជាមិនគួរឲ្យជឿមែនតារាសម្ដែងជើងចាស់អ្នកគ្រូញឹមសុខាមានជីវភាពក្រីក្រលំបាកដល់ថ្នាក់នេះសោះពេលដែលមិនមានការសម្ដែងអ្នកមីងបានធ្វើការលៀងចានឲ្យគេដើម្បីបានប្រាក់ចំណូលខ្លះផ្គត់ផ្គង់ជីវភាពក៏ដូចជាទិញថ្នាំពេទ្យសម្រាប់ព្យាបាលជំងឺប្រចាំកាយផងដែរពិតជាអាណិតខ្លាំងណាស់មិនមើលនឹងភ្នែកលោកជំទាវអង្ញាណឹមវណ្ណៈបានឧបត្ថម្ភថវិកាចំនួន200ដុល្លារដល់អ្នកមីងដើម្បីជួយសម្រាលទុក្ខលំបាកបានមួយគ្រាដូច្នេះប្រសិនបើសប្បុរសជនអាណិតអាសូរចំពោះអ្នកមីងអាចជួយឧបត្ថម្ភគាត់នៅថវិកាក៏ដូចជាគ្រឿងឧបភោគខ្លះៗដើម្បីជួយសម្រាលទុក្ខលំបាកខ្លះៗចំពោះគាត់ក៏ដូចជាក្រុមគ្រួសារចា៎ហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានជាបន្តទៀតដែលតាកតងទៅនឹងតារា TikTok កាកាកែសម្ផស្សឡើងសេរីប្រែមុខមាត់ថ្មីប្លែករបស់គេស្ត្រីម្នាក់ដែលធ្វើឲ្យអ្នកប្រើប្រាស់នៅក្នុងបណ្ដាញសង្គម TikTok ភាគច្រើនពិតជាស្គាល់ច្បាស់ដោយរូបគាត់មានឈ្មោះថាកាកាភាគច្រើនគឺគេយកទៅត្រូលតបសំណើចមិនបានពេលដែលគាត់និយាយម្ដងម្ដងជាមួយនឹងកាយវិការប្លែកៗពីគេរបស់គាត់យ៉ាងណាមិញតារា TikTok រូបនេះត្រូវបានមហាជនជាច្រើនចាប់អារម្មណ៍ជាពិសេសពេលថ្មីៗដោយ Page Facebook របស់សិល្បករកម្ពុជាបានបង្ហោះប្រាប់ឲ្យដឹងថាអាយ៉ាកាកា TikTok មកកែសម្ផស្សឡើងសារីប្រែមុខមាត់ថ្មីហើយគឺកាកាមកកែសម្ផស្សនៅ Malice Plastic Surgery Center ទីតាំងគុលស្ពានជ្រោយចង្វាកាកាលែងដូចមុនទៀតហើយគឺកាកាស្អាតជាងមុនក្រោយពីឃើញរូបភាពអស់ទាំងនេះមហាជនជាច្រើនបានធ្វើការ like និង share ជាពិសេសមែនសិនចំពោះកាកាផងដែរចាម្ដងនេះតារា TikTok កាកាបានធ្វើការកែច្រមមកហើយយើងនឹងរង់ចាំមើលទាំងអស់គ្នាថាតើពេលដែលកែរួញទម្រង់មុខរបស់កាកាស្អាតជាងមុនឬក៏យ៉ាងណាហើយផ្លែកកម្រិតណានោះមានតែចាំមើលទាំងអស់គ្នាចាហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា